មុនគង់នោះសិនណាចុកជើង ចុកជើងមុនទៅ សូមអនុមោទនីនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្តហោរៈតនតយស្សៈខ្ញុំព្រះករុណាម្ចាស់ទាំងពីរព្រះអង្គសូមអភិវឌ្ឍបន្ទន់កាយវិចារចិត្តនមស្ការក្រាបថ្វាយបង្គំចំពោះរតនៈទាំង3មានព្រះពុទ្ធរតន៍មួយព្រះធម្មរតន៍មួយនិងព្រះសង្ឃរតន៍មួយអាតរេណៈដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ពងពោះប្រសើរស្មើដោយជីវិតសូមក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូដែលកំពុងតែស្ដាប់ពធនៅក្នុងពេលវេលាឱកាសនេះមួយអន្លើដោយព្រះថេរានុថេរៈគ្រប់ព្រះអង្គទាំងអស់ដែលបានស្ដាប់ឮសំឡេងព្រះធម៌នាវេលាឱកាសនេះដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងពងពោះអំពីខ្ញុំព្រះករុណាអេតេនៈសច្ចវជេនៈវុធីហោនតុសពទាសូមសិរីសួស្តីជ័យមង្គលវិបុលសុខមហាប្រសើរគ្រប់យ៉ាងចម្រើនកើតមានដល់ព្រះគុណម្ចាស់គ្រប់ព្រះអង្គដ៏ញោមញាតពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់កំបីខានអ៊ីតោបរាំងតហមੰទេសេសាមៈតិតយអំពីការប្រារព្ធធ្វើបទនមស្ការដ៏សង្ខេបបែបខ្លីមកប្រមាណប៉ុណ្ណេះនិងតម្រូវដល់ខ្ញុំបកករណាអាត្មាភាពនិងអរតនីនៅព្រះសទ្ធំមកប្រកាសសម្ដែងចែកជូនដល់ពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់ដើម្បីនឹងស្ដាប់យកផលាអានិសង្សតាមនិស័យជ្រះថ្លារៀងរៀងខ្លួនវេលាឱកាសនេះត្រូវជាពិធីបុណ្យតក្កណានុបទានគម្រប់ខួប7ថ្ងៃដើម្បីឧទ្ទិសនៅបុណ្យកុសលជូនចំពោះឈ្មោះអីចេះអត់ដាក់ឈ្មោះឧបាសកយន់យឿនដែលបានទទួលមរណភាពទៅកាន់បរលោកខាងមុខរាប់មកទល់គ្នានៅក្នុងថ្ងៃនេះមានរយៈពេល6ថ្ងៃក្រោយអំពីមរណភាពរបស់ញោមឧបាសកកូនចៅប្រុសស្រីគ្រប់រូបទាំងអស់បានរៀបចំកម្មវិធីបុណ្យទៅតាមទំនៀមទម្លាប់ស្រុកទេសដែលជាអ្នកកាន់នៅពុទ្ធសាសនាក្រមការរៀបចំដ៏ពងពោះរបស់លោកគ្រូអាចារ្យដែលបានដឹកនាំដែរជាចាស់ព្រឹទ្ធាចារ្យពហុសោតជាអ្នកចេះចាំនៅក្នុងភូមិរហូតមកដល់ឱកាសពេលនេះមានរយៈពេល6ថ្ងៃក៏បានរៀបចំកម្មវិធីបុណ្យតក្កណានុបទានកិច្ចដើម្បីឧទ្ទិសនៅកងការមហាកុសលផលបុណ្យនេះទៅទៀតដូច្នេះនៅក្នុងពេលវេលាគ្រាឱកាសនេះក្រោយអំពីព្រះបរិត្តសោត បានចប់សពគ្រប់ទៅហើយនៅក្នុងឱកាសពេលនេះជាកិច្ចធម្មទានជាទានឯកជាទានពិសេសនៅក្នុងព្រះពុទ្ធសាសនាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាធម្មទានជាទានពិសេសជាទានដ៏ប្រសើរដែលបានរតនានិមន្តខ្ញុំបកករណាអាត្មាភាពដែលគង់នៅក្នុងវត្តអណ្ដងស្វាយយើងនេះមកសម្ដែងនៅពធទេសនាចែកជូនជាធម្មទានសម្រាប់ពុទ្ធបរិស័ទអ្នកស្ដាប់នៅក្នុងរោងបញ្ញកម្មនេះផងនិងសម្រាប់ពុទ្ធបរិស័ទអ្នកស្ដាប់ឮតាមការផ្សព្វផ្សាយផងនៅក្នុងឱកាសនៃកម្មវិធីបុណ្យតក្កណានុបទាននៅក្នុងពេលវេលាគ្រាឱកាសនេះអញ្ចឹងនៅក្នុងពេលវេលាគ្រាឱកាសនេះក្រោយអំពីញោមឧបាសកយន់យឿនដែលគាត់បានទទួលមរណភាពទៅកាន់បរលោកខាងមុខក្នុងបច្ចុប្បន្នមាយុ79ឆ្នាំដោយរោគាពៀតចឹងការមរណភាពក៏ដូចជាសេចក្តីស្លាប់បានមកឆក់យកនៅអាយុជីវិតសង្ខាររបស់ញោមឧបាសកនៅក្នុងថ្ងៃមួយដែលយើងគេគ្រប់រូបទាំងអស់មិនអាចដឹងមុនមិនអាចប៉ានស្មានឲ្យត្រូវនៃការដែលយើងកើតយើងអាចដឹងអំពីដំណើរនៃការកើតប៉ុន្តែពេលដែលស្លាប់ទៅវិញយើងមិនអាចដឹងដូចញោមឧបាសកអញ្ចឹងគាត់ស្លាប់ហ្នឹងយើងមិនបានដឹងមុនទេមែនទេញាតិញោមតាមដំណឹងហ្នឹងឮតែស្លាប់ហ្នឹងស្លាប់ចំថ្ងៃបុណ្យកាន់អង្គវត្តក្តីបឹងហ្នឹងកូនចៅហ្នឹងក៏មិនបានត្រៀមទុកក៏មិនបានដឹងមុនដែរអាត្មានោះក៏នៅបុណ្យនោះឮព្រឹកឡើងបើកភ្នែកមកឮមេក្រូទៅមកដល់ឮមេក្រូទៅនរណាស្លាប់ទៀតទៅហើយដល់សួរចោះសួរឡើងតែញោមឧបាសកយន់យឿនហើយធ្វើជាតាអាត្មានឹងទៅទៀតហើយមិនដែលបានមកទេញោមរវល់ខ្លាំងពេកប្រហែលថ្ងៃហ្នឹងអញ្ចឹងនៅក្នុងឱកាសពេលវេលាគ្រាឱកាសនេះនឹងលើកយកនៅព្រះសទ្ធំខ្លះខ្លះដើម្បីបានជាគតិសម្រាប់ពិចារណានៅក្នុងដំណើរជីវិតដែលយើងកើតមកគ្រប់គ្នាគ្រប់រូបទាំងអស់ទាំងប្រសង់ទាំងបព្វជិតរស់នៅក្នុងភាវៈជាមនុស្សនេះមានការបែកបាក់មានការប្រត់ប្រាស់មានការជួបមានការបែកគ្នាទៅវិញជាធម្មតារបស់យើងគ្រប់រូបទាំងអស់ដំណើរជីវិតរបស់មនុស្សសត្វទាំងអស់កាលណាកើតមកហើយតែងតែជួបនៅរបស់ដែលយើងហៅថាការហាមឃាត់មិនបាននឹង4យ៉ាងព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងអំពីធម៌ដែលយើងហាមឃាត់មិនបានមាន4យ៉ាងទី1ចរិយាទី2ព្យាធិទី3មរណៈទី4ផលរបស់កម្មណាផលរបស់កម្ម របស់ទាំង4នេះធម៌ទាំង4នេះដែលព្រះសម្ដែងថាហាមឃាត់មិនបានទោះបីយើងចង់ឃាត់អង្វរកចង់ឃាត់យ៉ាងណាក៏ដោយក៏ហាមឃាត់របស់ទាំង4ហ្នឹងក៏មិនបានដែរទី1ចរិយាចរិយានេះគឺសេចក្តីត្រុតត្រោមក្រំគ្រាគ្មានបុគ្គលឯណានិមួយហាមឃាត់បានទេចរិយានេះញោមហាមឃាត់បានទេអត់បានទេអត់បើនិយាយអំពីចរិយានេះបុគ្គលគ្រប់រូបទាំងអស់អាត្មាក៏ដោយញោមក៏ដោយបច្ចុប្បន្នហ្នឹងកំពុងតែចង់ហាមឃាត់ហើយរឿងចរិយាហ្នឹងតែហ្មងបើឃើញសក់នឹងហ៊ានតែចេញមកសមិនតិចចាប់ដើមរកថ្នាំលាបហើយរកបង្ការណាហ្មងមែនទេអត់បើតែស្បែកនឹងចេញមកមុខរៀងជ្រួញមិនតិចចាប់ដើមឲ្យរកអាឡេណាអានឹងដាក់ទៅវាស្អាតឡើងវិញតែហ្មងអានឹងយើងហាមគាត់ហើយហាមគាត់ចរិយានឹងប៉ុន្តែការហាមនឹងទៀតសោតគ្រាន់តែជាការបង្ការយូរយូរម្ដងនេះបច្ចុប្បន្នអ្នកវិទ្យាសាស្ត្រគេខំប្រឹងរកថ្នាំធ្វើយ៉ាងម៉េចដើម្បីឲ្យស្បែកនឹងកុំឲ្យវាឆាប់ចាស់ខ្លាំងពេកគេបង្ការនៅចរិយានឹងប៉ុន្តែទោះបីបង្ការទោះបីហាមឃាត់យ៉ាងណាក៏ដោយក៏មិនអាចហាមចរិយានឹងមកស្ថិតនៅក្នុងខ្លួនយើងបានឡើយទោះបីយើងខំអង្វរទួញសុំសុំកុំឲ្យខ្ញុំមានចរិយាកុំខ្ញុំកុំឲ្យខ្ញុំចាស់សុំកុំឲ្យស្បែកខ្ញុំនឹងវាជ្រួញសុំកុំឲ្យភ្នែកខ្ញុំនឹងវាស្វាំងសុំកុំឲ្យសក់ខ្ញុំនឹងវាកុំឲ្យវាសខ្លាំងពេកតែទោះបីជាហាមឃាត់យ៉ាងណាក៏ដោយក៏មិនអាចហាមឃាត់ចរិយានឹងបានឡើយណែបើយើងបច្ចុប្បន្នឧទាហរណ៍ទៅគេបង្កើតថ្នាំមកថ្នាំនឹង10000ដុល្លារមួយគ្រាប់ឧទាហរណ៍លេបទៅកាលណាអាយុ70នឹងមក18វិញលេបអត់និយាយលេបអត់បថយចោលហើយដីស្រែក្រោយផ្ទះហ្នឹងអញអាត្មាក៏អញ្ចឹងបើអាត្មាវាមិនតាន់ចាស់ទេវានៅក្មេងដែរទេប៉ុន្តែញោមខាងមុខហ្នឹងអាហ្នឹងចរិយាហ្នឹងអាហ្នឹងយើងហាមគាត់មិនបានទេទោះបីជាយើងខំប្រឹងរកវិធីសាស្ត្រយ៉ាងម៉េចក៏មិនអាចហាមឃាត់បានដែរចរិយាហ្នឹងនេះដែលជាធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងទុកថាជាសច្ចធម៌ហ្នឹងគឺចរិយាហ្នឹងទៀងត្រង់ណាស់ឲ្យតែកើតមកពេលណាចរិយាហ្នឹងតែងតែមកជាប់ក្នុងខ្លួនយើងជានិច្ចយើងកើតមកពេលណាចរិយានឹងឯងមកទំពាស៊ីនៅជីវិតរបស់យើងគ្រប់វិនាទីគ្រប់ម៉ោងទាំងអស់ណែពីមួយថ្ងៃទៅមួយថ្ងៃចរិយានឹងកំពុងតែតោងស៊ីព្រះលោកសម្ដែងថានៅក្នុងខ្លួនរបស់យើងបច្ចុប្បន្ននឹងមានដង្កូវនឹង500ដង្កូវកំពុងតែស្ថិតនៅក្នុងខ្លួនយើងដង្កូវខ្លះទៅវាស៊ីស្បែកសត្វដង្កូវខ្លះស៊ីភ្នែកសត្វដង្កូវខ្លះកំពុងតែជញ្ជក់នៅសក់សត្វដង្កូវខ្លះកំពុងតែស៊ីនៅក្នុងគ្រឿងក្នុងរបស់យើងណែសត្វដង្កូវដែលព្រះសម្ដែងថានៅក្នុងខ្លួនរបស់យើងនឹង500ត្រកូលកំពុងតែស្ថិតនៅក្នុងខ្លួនយើងនឹងឯងណាញោមណាហើយបើថាយើងថាមិនក៏តកៅនឹងនៅក្នុងខ្លួនយើងអានឹងយើងប្រៀបពេលដែលយើងស្លាប់ទៅពេលដែលស្លាប់ទៅញោមតែដាក់ក្នុងកញ្ចក់ដាក់ក្នុងកញ្ចក់ឲ្យស្រួលឲ្យទុកលើផ្ទះទៅហើយដល់ពេលយើងបិទអញ្ចឹងយើងថាបើតកៅនឹងវាចូលតាមណាយើងចង់ដឹងដាក់នៅក្នុងកញ្ចក់នឹងទៅពេលដែលស្លាប់ទៅតកៅនៅក្នុងខ្លួនយើងឯអត់មានទេបើយើងមិនចាក់ថ្នាំបង្ការសាច់នឹងទេ អង្គុយចិត្តមិនបានទេញោមអង្គុយចិត្តមិនបានទេអ្នកអង្គុយចិត្តមិនបានទេអញ្ចឹងបានន័យថានៅក្នុងខ្លួនរបស់យើងនេះមានពួកដង្កូវនឹងកំពុងតែបៀតបៀននៅរូបរាងកាយរបស់យើងគ្រប់គ្នានឹងចរិយានឹងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងថាគ្មានបុគ្គលឯណានីមួយហាមឃាត់បានទោះបីចង់មិនចង់ចរិយានឹងឯងវាមកបៀតបៀនខ្លួនប្រាណបៀតបៀននៅជីវិតរបស់យើងគ្រប់គ្រប់គណៈពេលទាំងអស់ប៉ិនក្រន់តែយើងមិនបានពិចារណាគិតឲ្យដិតដល់ប៉ិនបើយើងគិតបានតិចគិតបានតិចពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងចរិយានឹងកំពុងតែមកបៀតបៀនយើងគ្រប់វិនាទីទាំងអស់មួយឆ្នាំទៅមួយឆ្នាំនឹងចរិយាចូលមកម្ដងបន្តិចម្ដងបន្តិចពីមួយថ្ងៃទៅមួយថ្ងៃនឹងចរិយានឹងចូលម្ដងបន្តិចម្ដងបន្តិចហើយបើយើងនិយាយអំពីរូបថតពី10ឆ្នាំមុន20ឆ្នាំមុនយកមកផ្ទឹមជាមួយនឹងរូបឥឡូវនឹងវាខុសគ្នាទាំងអស់មែនទេអត់មែនហើយមែនអានោះដោយសារអីដោយសារតែចរិយានឹងវាមកស៊ីយើងម្ដងបន្តិចម្ដងបន្តិចដូចរដូវចូលឆ្នាំនឹងអញ្ចឹងឥឡូវនឹងចិត្តចូលឆ្នាំហើយមួយឆ្នាំទៀតហើយអានឹងចរិយានឹងចូលមកបន្តិចទៀតហើយហើយញោមខ្លះក៏ទៅឆ្នាំនឹងឯងចូលឆ្នាំគេទេវាខ្ជិលអ្វីឆ្នាំនេះខ្ជិលចូលឆ្នាំជិលអីគេទោះបីមិនចូលក៏ដោយក៏ត្រូវតែចូលដែរណាញោមណាទោះបីមិនចូលមិនចង់មិនចូលមិនទៅវត្តចូលឆ្នាំអីក៏គេក៏ចរិយានឹងវាមកតាមយើងគ្រប់គ្រប់គណៈពេលទាំងអស់គ្រប់វិនាទីទាំងអស់ចរិយានឹងឯងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាហាមឃាត់មិនបានទោះបីជាយើងមិនចង់ចាស់មិនចង់មានចរិយានៅក្នុងខ្លួនក៏ដោយប៉ុន្តែហាមឃាត់មិនបានទេចរិយានឹងគ្មានបុគ្គលណាមួយចង់បានទេមែនទេអត់គ្មានបុគ្គលណាមួយចង់បានចរិយានឹងចូលមកខ្លួនទេប៉ុន្តែទោះបីមិនចង់យ៉ាងណាក៏ដោយក៏យើងហាមឃាត់មិនបានដែរចរិយានឹងនឹងទី1ដល់ទី2ដែលយើងហាមឃាត់មិនបានទី2ជាធិអ្នកជាធិហ្នឹងក៏ហាមឃាត់មិនបានដែរណាញោមណាអ្នកជាធិនឹងជំងឺឈឺទ្រុឌទ្រោមក្រំគ្រានឹងក៏យើងហាមឃាត់មិនបានដែរយើងមើលនៅក្នុងពេលបច្ចុប្បន្នអ្នកខ្លះទៅកំពុងតែសុខកំពុងតែសប្បាយជួបជុំកូនជួបជុំប្រពន្ធជួបជុំក្រុមគ្រួសារមានទ្រព្យសម្បត្តិនឹងក៏ច្រើនមានផ្ទះគ្រប់បែបយ៉ាងទាំងអស់ប៉ុន្តែជំងឺនឹងវាចូលមកធ្វើឲ្យអន្តរាយគ្រប់បែបយ៉ាងអ្នកខ្លះកើតជំងឺមួយហៅតែជំងឺស្លាប់មកចំហៀងខ្លួនក្តីអាហ្នឹងដែលយើងហាមឃាត់មិនបានពេលដែលមាននៅជំងឺហើយជាសេចក្តីទុក្ខមួយរបស់មនុស្សយើងដែរយើងមើលអ្នកខ្លះដេកនៅផ្ទះអញ្ចឹងស្រែកយកយ៉ាយកយ៉ាហ្នឹងអាហ្នឹងគេហៅទៅសេចក្តីទុក្ខរបស់អ្នកមានជំងឺមកបៀតបៀនជាទុក្ខវេទនាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាទុក្ខដែលលំបាកទ្រាំគឺទុក្ខនៃជំងឺនឹងឯងហើយហាមឃាត់មិនបានទេឲ្យតែកើតមកពេលណាហើយតែងតែមាននៅជំងឺឈឺទ្រុឌទ្រោមក្រំគ្រាអ្នកខ្លះឈឺតិចអ្នកខ្លះឈឺច្រើនអ្នកខ្លះទៅឈឺមួយថ្ងៃទៅមួយថ្ងៃនឹងគ្មានសុខសោះអ្នកខ្លះក្រន់តែកើតមកហើយមានជំងឺប្រចាំកាយអ្នកខ្លះកើតមកហើយមានជំងឺបៀតបៀននៅក្នុងខ្លួនអាហ្នឹងដែលយើងហាមឃាត់មិនបានហើយគ្មានបុគ្គលណាមួយចង់បានឲ្យមានជំងឺនឹងចូលមកក្នុងខ្លួនទេ ញោមក៏ដោយប្រសង់ក៏ដោយគ្មានបុគ្គលឯណានីមួយចង់បានជំងឺចូលមកក្នុងខ្លួនទេប៉ុន្តែទោះបីមិនចង់បានទោះបីចង់បានយ៉ាងម៉េចក៏មិនអាចហាមឃាត់កុំឲ្យមានជំងឺឈឺនៅក្នុងខ្លួនយើងនឹងបានឡើយអ្នកព្រះសម្ដែងអញ្ចឹងតែគ្មានបុគ្គលឯណានីមួយហាមឃាត់កុំឲ្យមានជំងឺឈឺដង្កាត់ចូលមកបៀតបៀននៅខ្លួនយើងនឹងបំបានឡើយអត់មានទៅសុំពីព្រះអត់មានទៅសុំពីព្រះសង្ឃតែសុំកុំឲ្យខ្ញុំឈឺខ្លាំងពេកកុំឲ្យខ្ញុំនឹងវាមានទុក្ខខ្លាំងពេកជំងឺទាំងបាល់មកនឹងឲ្យអស់ចេញទៅសុំពីព្រះអង្គក៏អត់បានសុំពីព្រះសង្ឃក៏អត់បានដែរណាញោមណាប៉ុន្តែញោមភាគច្រើនថ្វាយគុំព្រះអង្គសុំរឿងសុខនឹងតែហ្មងសុំរឿងសុខសុំព្រះអង្គហើយព្រះអង្គជំងឺទាំងប្រមាណនឹងកុំឲ្យមាននៅក្នុងខ្លួនឲ្យវាឆាប់ជាសះស្បើយទៅណែសុំអញ្ចឹងអត់បានទេញាតិញោមប្រុសស្រីសុំគឺអត់បានទេជំងឺជើត្រុតត្រោមក្រំគ្រាកាលណាតែយើងកើតមកហើយតែងតែមានជំងឺនឹងគ្រប់គ្នាទាំងអស់ហាមឃាត់មិនបានទេណាហាមឃាត់មិនបានទេជំងឺនឹងដូចបច្ចុប្បន្ននឹងអញ្ចឹងញោមខ្លះទៅនឹងកើតមកនឹងមិនសំណុកខ្លួនកើតមកនឹងតែងតែមាននៅជំងឺឈឺដង្កាត់គ្រប់គ្នាបើយើងហាមឃាត់បានម្លោះវាមិនអាចមានជំងឺឈឺនៅក្នុងខ្លួនរបស់យើងទេមកពីអីបានយើងឈឺថាយើងហាមឃាត់ជំងឺនឹងមិនឲ្យមកបៀតបៀននៅរូបរាងកាយរបស់យើងនឹងគឺមិនបានទេនឹងទី2ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងថាព្យាធិពលគឺជំងឺឈឺត្រុតត្រោមក្រំគ្រាហាមឃាត់មិនបានស្ដាប់បានទេញាតិញោមស្ដាប់បានទេបានបានថាម៉េចនោះបានទេលោកទេសថាហ្នឹងហីអឺថាឆាប់ចប់ទៅលោកអើយក្តៅណាស់ប្រហែលថ្ងៃនេះក្តៅអើយក្តៅញោមខ្លះក៏ត្អូញក្តៅណាស់លោកអើយលោកអាម៉េចបានតែក្តៅលោកអីវិញហើយលោកនឹងអត់ក្តៅទេអីស្អីនឹងក៏បន្ទោលោកដែរភ្លៀងពេកអេភ្លៀងម្លេះលោកភ្លៀងនោះភ្លៀងលោកឲ្យរាំងខ្លះទៅលោកដល់ទៅពេលក្តៅខ្លាំងពេកអេក្តៅម៉េះលោកហើយលោកលោកទៀតអញ្ចឹងបានថាលោកនឹងងាប់លោកណាបងណាញោមណានឹងនឹងចរិយានឹងហាមឃាត់មិនបានជាធិក៏ហាមឃាត់មិនបានដល់ទី3មរណៈពលគឺសេចក្តីស្លាប់ក៏ហាមឃាត់មិនបានអ្នកសេចក្តីស្លាប់នោះក៏ហាមឃាត់មិនបានដែរគ្មានបុគ្គលឯណានិមួយចង់ស្លាប់ទេប៉ុន្តែទោះបីមិនចង់ទោះបីមិនព្រមទទួលយ៉ាងណាក៏ដោយឲ្យតែកើតមកជាមនុស្សព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងថាតហរាជមហន្តាយេចៈពាលាយេចៈបណ្ឌិតាសពេមច្ចុបរាងយន្តិសពេមច្ចុបរាយណោថាសេចក្តីស្លាប់នេះទោះបីក្មេងក៏ដោយចាស់ក៏ដោយពាលក៏ដោយបណ្ឌិតក៏ដោយអ្នកចេះក៏ដោយអ្នកល្ងងក៏ដោយអ្នកមានក៏ដោយអ្នកក្រក៏ដោយតែងតែមាននៅសេចក្តីស្លាប់នឹងគ្រប់ពេលវេលាទាំងអស់ណាមិនថាក្មេងមិនថាចាស់ទេសេចក្តីស្លាប់នេះតែងតែប្រកាសមានគ្រប់គ្នាទាំងអស់ណាគ្រប់គ្នាទាំងអស់តែងតែមាននៅសេចក្តីស្លាប់ហើយតើសេចក្តីស្លាប់ដែលកើតមកហើយតែយើងចង់ថាយើងចង់ឲ្យស្លាប់តែអត់ទេ យើងមិនចង់ឲ្យមាននៅសេចក្តីស្លាប់ចំពោះខ្លួនយើងទេបើថាយើងចង់ស្លាប់ម្លោះយើងពេលដែលឈឺល្មមល្មមនឹងយើងមិនយកទៅពេទ្យយកទៅអីទេថាមកពីអីថាមកអំពីខ្លាចនៃសេចក្តីស្លាប់ខ្លាចនៃសេចក្តីស្លាប់ដែលយើងកើតមកខ្លាចជាងគេគឺខ្លាចជាមួយនឹងសេចក្តីស្លាប់យើងតែខ្លាចផ្សេងផ្សេងនឹងអត់មានខ្លាចអីលើសពីសេចក្តីស្លាប់នឹងទេមនុស្សខ្លាចជាងគេគឺខ្លាចសេចក្តីស្លាប់នឹងហើយយើងមើលពេលដែលឈឺល្មមល្មមសុកចិត្តលក់ទ្រព្យសម្បត្តិរបស់ខ្លួនគ្រប់បែបយ៉ាងទាំងអស់ថាដើម្បីអីថាដើម្បីយកទ្រព្យនឹងទៅព្យាបាលនៅជំងឺដើម្បីទប់ស្កាត់នៅសេចក្តីស្លាប់ឈឺល្មមល្មមឲ្យទៅរកពេទ្យសុកចិត្តលក់ទ្រព្យសម្បត្តិគ្រប់បែបយ៉ាងទាំងអស់ដើម្បីយកលុយនឹងទៅព្យាបាលដើម្បីឲ្យរួចផុតអំពីសេចក្តីស្លាប់ប៉ុន្តែទោះបីជាយើងមិនចង់ស្លាប់យើងចង់ឲ្យរួចផុតអំពីសេចក្តីស្លាប់យ៉ាងណាក៏ដោយថ្ងៃណាមួយស្ដេចនៃមច្ចរាជពូលគឺសេចក្តីស្លាប់នឹងឯងវានឹងមកឆក់យកនៅជីវិតរបស់យើងគ្រប់គ្រប់គ្នាព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងនៅក្នុងគម្ពីរអបទានថាមច្ចោណាសង្ករោណដ្ឋិលញ្ចគាហោនវិជ្ជតិយុទ្ធាំណដ្ឋិជយោណដ្ឋិសពេមច្ចោបរាយណោមច្ចោណាសង្ករោណដ្ឋិថាសត្វទាំងឡាយទាំងពួងมันអាចមានបុគ្គលឯណានីមួយយកឈ្នះច្បាំងជាមួយនឹងស្ដេចនៃមច្ចរាជនេះពុំបានឡើយมันមានបុគ្គលឯណានីមួយគេចផុតអំពីសេចក្តីស្លាប់នេះបានឡើយអ្នកណាมันអាចគេចផុតអំពីសេចក្តីស្លាប់ថាមនុស្សដែលកើតមកហើយពេលណាតែងតែមាននៅសេចក្តីស្លាប់នៅខាងចុងលញ្ចគាហោនវិជ្ជតិថាសត្វទាំងឡាយទាំងពួងมันអាចយកសំណែនទៅសែនសោកប៉ាន់ជាមួយនឹងស្ដេចនៃមច្ចរាជសូមកុំឲ្យយកជីវិតរបស់ខ្ញុំឲ្យខ្ញុំរួចផុតអំពីសេចក្តីស្លាប់ទៅទោះបីអង្វរសុំយ៉ាងនេះក៏ដោយក៏មិនអាចគេចផុតអំពីសេចក្តីស្លាប់នេះបានឡើយយុទ្ធាំណដ្ឋិទោះបីយើងខំប្រយុទ្ធខំប្រឆាំងច្បាំងជាមួយនឹងស្ដេចនៃមច្ចរាជប៉ុណ្ណាក៏ដោយក៏មិនអាចស្បាំងឈ្នះជាមួយនឹងស្ដេចនៃមច្ចរាជនេះបានឡើយចយោណដ្ឋិទោះបីយើងរាជធម្មតាសូម្បីមន្ត្រីរាជការអ្នកមានមុខសេនាយាមច្បាំងការពារគ្រប់ជាន់ថ្នាក់ទាំងអស់ក៏មិនអាចច្បាំងជាមួយនឹងស្ដេចនៃមច្ចរាជនឹងបានឡើយសពេមច្ចុបរាយណោទីបំផុតទៅរាជក៏ដោយមន្ត្រីក៏ដោយបព្វជិតក៏ដោយតែងចាល់ចាញ់នៅក្នុងសេចក្តីស្លាប់នឹងគ្រប់គ្រប់គ្នាណាញោមណាពេលដែលយើងកើតមកជាពេលដំបូងការចិញ្ចឹមជីវិតការរកស៊ីនៅចំកណ្ដាលឯសេចក្តីស្លាប់ស្ថិតនៅខាងចុងណាស្ថិតនៅខាងចុងគឺសេចក្តីស្លាប់នឹងឯងដែលយើងហាមឃាត់មិនបាននឹងគឺសេចក្តីស្លាប់ដោយនៅក្នុងកម្មវិធីបុណ្យអញ្ចឹងដូចញោមបាសកយន់យឿនអញ្ចឹងកូនចៅខំប្រឹងយកទៅសង្គ្រោះនៅអំពេទ្យមិនទុកចោលទេប៉ុន្តែទោះបីយើងខំប្រឹងសង្គ្រោះខំប្រឹងទប់ស្កាត់ជាមួយនឹងស្ដេចនៃមច្ចរាជប៉ុណ្ណាក៏ដោយប៉ុន្តែសេចក្តីស្លាប់នេះដែលព្រះសម្មាសម្ពុទ្ធព្រះអង្គថាហាមឃាត់មិនបានគ្មានបុគ្គលឯណានៃមួយហាមឃាត់ជាមួយនឹងស្ដេចនៃមច្ចរាជនេះពុំបានឡើយអញ្ចឹងសេចក្តីស្លាប់នឹងស្ថិតនៅខាងចុងក៏ប៉ុន្តែមុននឹងយើងស្លាប់ទៅធ្វើម៉េចខិតខំសន្សំនៅបុណ្យកុសលទុកសម្រាប់ជីវិតរបស់យើងគ្រប់គ្នាឲ្យបានច្រើនមុនសេចក្តីស្លាប់នឹងមកដល់ ណាញោមណាសេចក្តីស្លាប់នឹងទៀងណាស់ជីវិតមានពេលណាសេចក្តីស្លាប់នឹងនៅជាមួយនឹងជីវិតជីវិតកើតពេលណាសេចក្តីស្លាប់នឹងនៅក្នុងជីវិតនៅជាមួយនឹងជីវិតអស់ជីវិតពេលណាសេចក្តីស្លាប់នឹងនៅទៅពេលនោះអញ្ចឹងបានគេសួរថាតើស្លាប់នឹងស្ថិតនៅកន្លែងណាថាសេចក្តីស្លាប់នឹងអត់មានរូបអត់មានអាសយដ្ឋានអត់មានរូបដែលយើងប៉ះទៅបានទេហើយបើយើងចង់សម្លាប់សេចក្តីស្លាប់នឹងកុំឲ្យវាមកតាមខ្លួននឹងយើងបានទេអត់ថាអត់បានទេសេចក្តីស្លាប់នេះគ្រាន់តែជានាមធម៌ជាធម៌ដែលមិនមានរូបមិនមានអាសយដ្ឋាននឹងច្បាស់លាស់ទេណាវាតាមជីវិតរបស់យើងនឹងឯងអានឹងទី3ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងថាជារានឹងយើងហាមឃាត់មិនបានទី4ទី4ដែលយើងហាមឃាត់មិនបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាផលរបស់កម្មនៃផលរបស់កម្មហ្នឹងក៏យើងហាមឃាត់មិនបានដែរណាញោមណាកម្មល្អកម្មអាក្រក់ដែលយើងប្រព្រឹត្តធ្វើហើយវាទៅតាមផលទាំងពីរនោះហើយកាលណាសត្វលោកនៅមានជីវិតប្រព្រឹត្តនៅអំពើអាក្រក់ច្រើនប្រព្រឹត្តនៅអំពើបាបច្រើនពេលដែលស្លាប់ទៅទៅកើតក្នុងជាសត្វនរកហើយបើមិនទៅកើតជាសត្វនរកក៏ទៅកើតជាសត្វប្រែតទៅតាមផលរបស់កម្មដែលសត្វបានបំពេញពីមនុស្សនឹងទៅបើមនុស្សនឹងប្រព្រឹត្តនៅអំពើបុណ្យធ្វើសេចក្តីល្អធ្វើបុណ្យមានសិលមានទានមានសទ្ធាជាដើមពេលដែលស្លាប់ពីមនុស្សនេះទៅបានទៅសោយសុខក្នុងសម្បត្តិមនុស្សឬក៏ទៅកើតនៅក្នុងឋានទេវតាណាមួយដោយអំពើផលបុណ្យដែលយើងបានប្រព្រឹត្តពីមនុស្សនេះទៅចឹងបានន័យថាផលបុណ្យផលបាបនេះគ្មានបុគ្គលណាមួយហាមឃាត់បានទេដោយការរស់នៅរបស់យើងអញ្ចឹងមនុស្សយើងនឹងឯងមានពេលកំណត់នឹងច្បាស់លាស់កម្មនឹងជាអ្នកចាត់ចែងឲ្យមនុស្សនឹងរស់នៅបានន័យថាយើងកើតមកនឹងកម្មជាអ្នកបែងចែកឲ្យយើងរស់នៅបានប្រមាណឆ្នាំត្រូវយំត្រូវទួញសោកយ៉ាងម៉េចយ៉ាងម៉ាអានឹងកម្មនឹងជាអ្នកកាត់ក្តីឲ្យយើងកាលដែលយើងកើតមកអញ្ចឹងបានមនុស្សយើងប្រៀបបីដូចយើងកើតមកនឹងប្រៀបបីដូចជារឿងល្ខោនដែលគេលេងឲ្យយើងមើលអញ្ចឹងរឿងល្ខោនដែលគេលេងឲ្យយើងមើលនឹងរឿងខ្លះទៅមានតួកំសត់រឿងខ្លះទៅមានតួយំរឿងខ្លះទៅមានដើរតួបែកព្រាត់ប្រាសរឿងរ៉ាវខ្លះទៅត្រូវរកស៊ីនឹងក៏មានបានរឿងខ្លះទៅត្រូវយំសោកក៏លេចមកក្នុងភាវៈជាមនុស្សយើងនឹងដូចគ្នារឿងល្ខោនដែលគេលេងឲ្យយើងមើលរបៀបណាជីវិតរបស់យើងនឹងមិនខុសគ្នាទេញោមខ្លះកើតមកហើយត្រូវជួបការបែកបាក់ញោមខ្លះកើតមកហើយត្រូវជួបការយំសោកញោមខ្លះទៅរកស៊ីទៅខាតបងញោមខ្លះទៅរកស៊ីទៅចំណេញអញ្ចឹងរឿងល្ខោនដែលគេលេងឲ្យយើងមើលយ៉ាងណាប្រៀបឧបមាមកជីវិតរបស់យើងនឹងដូចគ្នារឿងល្ខោនដែលគេមើលដែលគេលេងឲ្យយើងមើលមានពេលចាប់ផ្ដើមយ៉ាងណាមិញក៏មានទីបញ្ចប់ដែរអញ្ចឹងដំណើរជីវិតរបស់យើងនឹងដូចគ្នាយើងកើតមកចិញ្ចឹមជីវិតបីបាច់ថែរក្សាគ្នាហើយថ្ងៃណាមួយគង់តែបែកគ្នាព្រាត់ពីគ្នាទៅវិញទៅមកណាញោមណាអញ្ចឹងមើលមុខគ្នាហើយសួរសុខសួរទុក្ខនិយាយដើមគ្នាក៏និយាយដើមគ្នាហើយទៅតតិចទៀតហ្នឹងទៅហើយទៅណាទៅណានិយាយទៅណាតិចទៀតហ្នឹងស្លាប់អស់ហើយមុខហ្នឹងសាមុខស្លាប់ហើយជឿឲ្យអត់ជឿឲ្យមិនជឿជឿឲ្យមិនជឿមុខហ្នឹងសាមុខស្លាប់ទាំងអស់ហ្នឹងមុខខាងនោះមុខអ្នកក្រោមផ្ទះហ្នឹងក៏ស្លាប់ដែរជឿឲ្យមិនជឿអត់តាអាត្មាពីរអង្គនេះទេ មិនបានអត់ស្លាប់ពួកលោកគេហៅសគុណអញ្ចឹងនៅតែស្លាប់ដូចគ្នាហ្នឹងឯងហ្នឹងហើយនឹងប៉ុណ្ណឹងណាញោមណានឹងប៉ុណ្ណឹងដូចចោះសំដែងប៉ុណ្ណឹងណាមិនបន្តទៅទៀតទេស្ដាប់បានទេយាយយាយស្ដាប់បានទេហ្នឹងហើយនឹងផលរបស់សភាវៈ4ហ្នឹងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងថាហាមឃាត់មិនបានទី1ចរិយាណាចរិយាហ្នឹងហាមឃាត់អត់បានទេយើងកើតមកហើយតែងតែមានចរិយាហ្នឹងគ្រប់គ្នាហើយញោមក្មេងៗហ្នឹងកុំតែឯងនឹងស្អាតណាឯងនឹងសាច់ឯងនឹងស្អាតអូយស្អាតតែ50ឆ្នាំទៀតអាសាច់ហ្នឹងវាដោហើយណាញោមណានឹងចរិយាហ្នឹងយើងនៅពីក្មេងយើងអត់បានគិតពិចារណាដល់ពេលមកអាយុ70 80បាននឹកឃើញទេឯងហើយឯងពីមុនបើមុខអញ្ចឹងឯងចាណាទៅមើលមុខនោះទៅមើលដេកលោកណាទៅមើលមុខបើអាត្មាដូចបងគ្រូធីឯងបើដល់សឹកទៅវាចំប៉ុណ្ណឹងសុកចិត្តងាប់ដល់លោកណាញោមណាញោមណាប៉ុន្តែសារអីដោយសារតែយើងមិនបានពិចារណានៅរូបរាងកាយរបស់យើងនឹងចរិយានឹងហាមឃាត់បានទី2ជាធិជាធិនឹងជំងឺឈឺទ្រុឌទ្រោមក្រំគ្រាឈឺទ្រុឌទ្រោមក្រំគ្រានឹងក៏ហាមឃាត់មិនបានដែរមួយថ្ងៃមួយថ្ងៃនឹងញោមខ្លះនឹងកំពុងតែមានជំងឺនឹងឯងបៀតបៀននៅរូបរាងកាយចង់ឲ្យរួចផុតអំពីជំងឺទោះបីចង់ទោះបីយ៉ាងម៉េចក៏មិនអាចហាមឃាត់ជំងឺនឹងបានឡើយញោមចង់ឈឺឲ្យអត់ចង់ឲ្យអត់អត់ទេមួយថ្ងៃមួយថ្ងៃនឹងមានថ្នាំពេទ្យនឹងតែដើម្បីអីថាដើម្បីលេបទៅនឹងឲ្យវាបាត់ជំងឺនឹងដល់បាត់អាចជំងឺមួយចូលជំងឺមួយទៀតចឹងបានព្រះសម្ដែងថារូបរាងកាយនឹងជាសម្បុកនៃរោគនឹងមិនខុសទេជំងឺនឹងបានន័យតែយករូបនឹងយកធ្វើជាសម្បុកដោយជំងឺផ្ដាសាយអញ្ចឹងញោមតែឯងប៉ុណ្ណឹងជាហើយដល់ឆ្នាំក្រោយវាចូលមកតែមែនទេអត់គ្រាន់តែជំងឺផ្ដាសាយមួយអ្នកវិទ្យាសាស្ត្រនឹងអត់ទាន់រកឲ្យបាត់ទេអត់មានអ្នកវិទ្យាសាស្ត្រប្រទេសណាមួយរកថ្នាំផ្ដាសាយនឹងឲ្យវាបាត់អំពីរូបរាងកាយរបស់យើងនឹងរកអត់ទាន់ឃើញទេគ្រាន់តែបង្ការទេណាញោមណាណាញោមណាមួយឆ្នាំនឹងបង្ការផ្ដាសាយនឹងមួយឆ្នាំនឹងទៅឆ្នាំក្រោយវាចូលមកនៅនឹងទៀតបានន័យថារូបរាងកាយរបស់យើងនឹងជាសម្បុកនៃរោគនឹងរោគនឹងអត់មានតែរោគសម្បុកឯណាគឺរោគនៅក្នុងរូបរាងកាយរបស់យើងនឹងឯងអញ្ចឹងបានមនុស្សយើងកើតមកវាតែងតែឈឺអញ្ចឹងដោយសារតែរោគនឹងជាសម្បុកនៃរោគដល់អទី3សភាវៈធម៌ដែលព្រះអង្គហាមតែហាមឃាត់មិនបានគឺមរណៈពលគឺសេចក្តីស្លាប់សេចក្តីស្លាប់ហ្នឹងក៏យើងហាមឃាត់មិនបានដែរគ្មានបុគ្គលណាមួយចង់ស្លាប់ទេញោមក៏ដោយអាត្មាក៏ដោយគ្មានចង់ស្លាប់ទេមែនទេអត់មែនហើយមែនញាតិញោមពេលដែលលឿងដឹងតែខ្លួនឯងចិត្តស្លាប់នឹងសុកចិត្តលក់ទ្រព្យសម្បត្តិខ្លួនឯងដើម្បីអីថាដើម្បីកិច្ចផុតអំពីចង់ឲ្យកិច្ចផុតអំពីសេចក្តីស្លាប់មែនទេអត់មែនទេញោមណាចង់ឲ្យគួចផុតអំពីសេចក្តីស្លាប់ទោះបីកិច្ចយ៉ាងម៉េចក៏មិនអាចកិច្ចផុតបានឡើយអាហ្នឹងទី3ទី4ផលរបស់កម្មផលល្អក្តីផលអាក្រក់ក្តីពេលដែលយើងស្លាប់ទៅតែយើងធ្វើអាក្រក់ខ្លាំងពេកស្លាប់ទៅទៅកើតកន្លែងអាក្រក់ហើយបើយើងធ្វើល្អស្លាប់ទៅទៅកន្លែងល្អហើយគ្មានបុគ្គលណាមួយទៅជួយបាននោះទេយើងធ្វើបុណ្យតក្កណានុប្រទាននឹងអញ្ចឹងដែរយើងធ្វើបុណ្យតក្កណានុប្រទាននេះការធ្វើបុណ្យតក្កណានុប្រទាននៅក្នុងកម្មវិធីបុណ្យថ្ងៃនេះយើងធ្វើសម្រាប់ឧទ្ទិសជូនចំពោះអ្នកស្លាប់ក៏ប៉ុន្តែការឧទ្ទិសចំពោះអ្នកស្លាប់មិនប្រកាសថាបានដល់អ្នកស្លាប់ទេបើអ្នកស្លាប់នោះ ស្លាប់ទៅទៅកើតក្នុងអំពើអាក្រក់ដែលយើងហៅថាបាបធ្ងន់ធ្ងន់ទោះបីយើងធ្វើបុណ្យយ៉ាងម៉េចក៏មិនអាចឧទ្ទិសឲ្យបានដល់ដល់ដល់ឡើយបើស្លាប់ទៅទៅកើតក្នុងកំណើតល្មមល្មមយើងអាចធ្វើបុណ្យទៅអានឹងបានដល់ប៉ុន្តែបើធ្វើបាបធ្ងន់ហើយទោះបីយើងធ្វើបុណ្យយ៉ាងម៉េចក៏មិនអាចឧទ្ទិសជូនដល់អ្នកស្លាប់នោះបានឡើយអានឹងអាត្មាតែងទៅឧទាហរណ៍ថាវាមិនខុសអីពីយើងធ្វើបាបនៅក្នុងភាវៈជាមនុស្សទេបើយើងធ្វើបាបពីមនុស្សហ្នឹងបាបខ្លះធ្វើអំពើអាក្រក់នៅក្នុងសង្គមមនុស្សហ្នឹងបើយើងធ្វើទោសល្មមល្មមអាចឧទាហរណ៍ថាប្រព្រឹត្តអំពើបត់លហុអីអញ្ចឹងអាហ្នឹងបើថាជាប់គុកហ្នឹងមក6ថ្ងៃ7ថ្ងៃរហូតដល់មួយឆ្នាំហ្នឹងចេញវិញហើយហើយបើយើងមានលុយមានអីដែរអាហ្នឹងដាក់ទៅអាចរួចមួយថ្ងៃហ្នឹងចេញវិញទៅបើយើងប្រព្រឹត្តអំពើបត់មជ្ឈិមជាប់គុកនឹង5ឆ្នាំ5 6ឆ្នាំហ្នឹងចេញវិញបានឲ្យដាក់លុយទៅរួចទៅប៉ុន្តែបើយើងប្រព្រឹត្តអំពើបត់ឧក្រិដ្ឋនេះញោមដែលយើងហៅថាអំពើដែលធ្ងន់ខ្លាំងពេកគឺបត់ឧក្រិដ្ឋហ្នឹងហើយជាប់គុកនឹងពី15ឆ្នាំទៅ30ឆ្នាំរហូតដល់មួយជីវិតណែតែយើងប្រព្រឹត្តអំពើអាក្រក់ឧទាហរណ៍ថាដោយលោកតាពលពលលោកតានួនជាអីអញ្ចឹងអាហ្នឹងសត្វតែជាបត់ឧក្រិដ្ឋហើយដែលយើងហៅថាប្រឆាំងមនុស្សជាតិបើគាត់នៅមានជីវិតអាចជាប់គុកអស់មួយជីវិតហើយអត់មានអ្នកជួយបានទេអាហ្នឹងបើគាត់នៅបើឥឡូវគាត់ស្លាប់ហើយយាយកើតតន់ហើយណាញោមណាលោកតាពោតពោតអីយាយណាស្រឡាញ់គាត់ខ្លាំងជាងគេស្រឡាញ់ដែរខាងមុខហ្នឹងសត្វតែស្រឡាញ់ហើយបើមិនស្រឡាញ់មិនធ្វើផ្លូវមកកណោយាយខ្លះទៅគាត់ប្រាប់ដេចគុណណាណែតនុកនេះអីខ្ញុំកណាទេបានខ្ញុំកណាទេអ្នកកាយអ្នកអីទេអាហ្នឹងដោយសារស្រឡាញ់គាត់ខ្លាំងពេកអាហ្នឹងដែរអំពើអាក្រក់ដែលសាងហ្នឹងហើយកាលណាតាប្រព្រឹត្តអំពើនោះហើយគ្មានបុគ្គលណាជួយបានទេអញ្ចឹងអ្នកស្លាប់នឹងដូចគ្នាបើអ្នកស្លាប់នឹងគាត់ប្រព្រឹត្តអំពើអាក្រក់ពីមនុស្សនេះទៅបើស្លាប់ទៅទៅកើតក្នុងអំពើដែលបុណ្យមិនអាចទទួលផលបុណ្យបានទោះបីយើងខំប្រឹងធ្វើបុណ្យយ៉ាងម៉េចក៏មិនអាចឧទ្ទិសដល់បានឡើយអំពើដែលយើងឧទ្ទិសទៅកំណើតដែលមិនអាចទទួលបុណ្យបានទី1មានកំណើតប្រែតទី2កំណើតនរកណែកាលណាទៅសត្វធ្លាក់ទៅទៅក្នុងកំណើតជាសត្វនរកហើយទោះបីយើងខំប្រឹងធ្វើបុណ្យយ៉ាងម៉េចក៏មិនអាចឧទ្ទិសបានបុណ្យនឹងបានដល់បានឡើយញាតិញោមញាតិញោមបើស្លាប់ទៅទៅកើតក្នុងកំណើតជាសត្វនរកទោះបីយើងខំប្រឹងធ្វើបុណ្យយ៉ាងម៉េចក៏មិនបានដល់អ្នកស្លាប់បានឡើយហេតុអីបានបានដល់ដោយសារតែកំណើតជាសត្វនរកនេះគឺជាកំណើតដែលរងកម្មគឺជាកំណើតដែលយើងធ្វើបុណ្យទៅមិនអាចឧទ្ទិសឲ្យបានដល់អាហ្នឹងវាមិនខុសអីពីយើងតេទូរស័ព្ទដូចយើងតេទូរស័ព្ទដូចញោមញោមតេទូរស័ព្ទអញ្ចឹងចង់តេទៅលេងកូនតើតំបន់កូនហ្នឹងវាមានសេវាដែរមែនទេអត់បើតាកូននឹងអត់មានសេវាទេយើងតេឲ្យមិនក៏មិនបានដល់ហើយមែនទេអត់មែនទេមែនយើងស្រឡាញ់កូនទេឯងនឹកកូនហ្នឹងវិញថ្ងៃហ្នឹងរត់តេទៅលេងកូនដល់យើងតេទៅតំបន់ហ្នឹងឲ្យវាអត់មានសេវាដល់អត់មានសេវាយើងខំប្រឹងតេឲ្យមិនក៏មិនបានដល់អេយើងតែខ្ជិលតេឥឡូវគេមានឆាតគេមានតេលេក្រាមគេមាន WhatsApp អីឥឡូវប្រហោះតាមនឹងទៅប្រហោះមិនបើអត់មានសេវាមកប្រហោះមិនក៏មិនបានឃើញមុខដែរអញ្ចឹងយ៉ាងណាមិញប៉ុននឹងដូចគ្នាតំបន់យើងនឹងយើងអាចធ្វើបុណ្យទៅជូនទៅទៅបានប៉ុន្តែអ្នកស្លាប់នោះអត់មានអត់បានមានអត់មានសេវាអត់មានអីទេស្លាប់ទៅដល់ពេលយើងខំប្រឹងឧទ្ទិសយ៉ាងម៉េចក៏មិនបានដល់ដែរស្លាប់បានទេយល់ទេហ្នឹងហើយអញ្ចឹងយ៉ាងណាមិញបុណ្យនឹងអញ្ចឹង បើយើងខំប្រឹងឧទ្ទិសជូនចំពោះអ្នកមានសិលប៉ុន្តែបើអ្នកស្លាប់នឹងទៅកើតក្នុងកំណើតនរកហើយទោះបីយើងខំប្រឹងធ្វើបុណ្យយ៉ាងម៉េចក៏មិនអាចឧទ្ទិសជូនចំពោះសត្វនរកនោះបានឡើយហើយចុះបើយើងទៅកើតក្នុងឧត្តរទៅកើតក្នុងកំណើតណាដែលទទួលបុណ្យបានគឺកំណើតជាសត្វប្រែតអ្នកកំណើតជាសត្វប្រែតនឹងអាចទទួលបុណ្យបានណាញោមណាណាញាតិញោមបើស្លាប់ទៅទៅកើតជាសត្វនរកមិនអាចទទួលបុណ្យបានបើស្លាប់មកកើតជាសត្វប្រែតអានឹងយើងអាចទទួលបុណ្យបានប៉ុន្តែប្រែតហ្នឹងវាមានច្រើនប្រភេទទៅទៀតមានបរតតោបជីវិកៈប្រែតនោះមួយពួកទៅមានមន្តាសាប្រែតនោះមួយពួកទៅមានសុจิកមុខប្រែតនោះមួយពួកទៅប៉ុន្តែក្នុងពួកនេះមានតែបរតតោបជីវិកៈប្រែតតែមួយពួកប៉ុណ្ណោះដែលយើងធ្វើបុណ្យទៅអានឹងទទួលបុណ្យបានអាហ្នឹងដូចអ្នកមានដូចយើងនៅតំបន់ហ្នឹងយើងមានសេវាដល់ខាងនោះគេមានសេវាយើងធ្វើតេទៅចូលតែហ្មងដឹងយើងធ្វើបុណ្យហ្នឹងដូចគ្នាបើយើងធ្វើបុណ្យពីតំបន់ហ្នឹងទៅអ្នកនោះគេចាំទទួលអាហ្នឹងយើងធ្វើបុណ្យទៅបានដល់យើងធ្វើទៅចូលប្រគេនចំពោះអ្នកមានសិលហើយវេអីសពគ្រប់ហើយប្រគេនហើយតាំងចិត្តឧទ្ទិសទៅណែការឧទ្ទិសនឹងឯងដែលយើងហៅតែបុណ្យតក្កិណានុបទានយើងធ្វើចំពោះអ្នកមានសិលជាយើងនៅមានជីវិតដែលយើងជាម្ចាស់បុណ្យទី1ធ្វើទាននឹងចំពោះអ្នកមានសិលអញ្ចឹងបានជាមុនប្រគេនអីគេតែងតែសមាទានសិលឲ្យយើងនឹងមានសិលខ្លួនឯងធ្វើទាននឹងអ្នកមានសិលឲ្យយើងជំរះនៅកាយវិចារចិត្តដែលយើងសៅមកនឹងឲ្យវាមានសិលកើតឡើងទើបបានទីយើងសមាទានសិលអញ្ចឹងបានមុននឹងធ្វើទានអីក៏ដោយមកសមាទានសិលនឹងជាមុនអញ្ចឹងស្អែកឡើងណាញោមណាស្អែកឡើងពេលណាមកសមាទានសិលមកទោះបីមិនចេះថាអីក៏ដោយមកសមាទានសិលនៅយើងជាម្ចាស់បុណ្យនឹងឯងដល់ពេលយើងមានសិលហើយយើងចូលមកប្រគេនព្រះសង្ឃពេលដែលប្រគេនហើយតាំងចិត្តឧទ្ទិសបុណ្យកុសលនឹងដោយខ្លួនឯងស្ដាប់បានទេពេលដែលសមាទានឲ្យប្រគេនឲ្យសពគ្រប់ប្រគេនឲ្យពេលណាបុណ្យដែលខ្ញុំបានធ្វើបុណ្យដែលកូនធ្វើក្នុងថ្ងៃនេះសូមឧទ្ទិសបុណ្យនេះជូនចំពោះលោកឪពុកយ័ន្តយឿនអញ្ចឹងទៅអាហ្នឹងកិច្ចរបស់យើងអ្នកនៅរស់ស្ដាប់បានទេចឹងបានពេលខ្លះញាតិញោមខ្លះពេលដែលមកប្រគេនចង្ហាន់កុំមកពេលដែលមកសមាទានសិលមិនមកបុណ្យនឹងអត់មាននៅក្នុងចិត្តរបស់ញោមទេចឹងបានសំខាន់ណាស់ត្រង់បុណ្យតក្កិណានុបទាននឹងសំខាន់ត្រង់នឹងបើយើងអត់មកប្រគេនអត់មានមកខ្វល់ក្នុងបុណ្យទេអត់មានបានបុណ្យទេអត់មានបានបុណ្យទេណាញោមណាអញ្ចឹងធ្វើម៉េចសំខាន់សមាទានសិលហ្នឹងកិច្ចទី1សមាទានសិលកិច្ចទី2បើសមាទានសិលហើយប្រគេនចង្ហាន់ព្រះសង្ឃប្រគេនដោយផ្ទាល់ដៃប្រគេនដោយផ្ទាល់ដៃដោយផ្ទាល់ដៃខ្លួនឯងចូលនឹងចូលឲ្យត្រូវតាមហត្ថបាសហើយតាំងចិត្តឧទ្ទិសបុណ្យកុសលនឹងជូនចំពោះអ្នកស្លាប់ទៅដល់ឲ្យអ្នកស្លាប់នោះគាត់មានកិច្ចមួយដែរគឺមកទទួលត្រេកអរបុណ្យនឹងដោយខ្លួនឯងបើគាត់ស្លាប់ទៅទៅកើតក្នុងកំណើតដោយអាត្មាប្រាប់ថាទៅកើតក្នុងកំណើតសំគួរទទួលបុណ្យបានគាត់មកទទួលបុណ្យហើយប៉ុន្តែបើអត់សំគួរទេអត់មកទទួលបុណ្យកុសលនឹងបានទេអានឹងវាមិនខុសអីពីយើងដាក់ផ្ញើលុយតាមវិនទេកិច្ចទី1យកលុយទៅឲ្យគេដាក់មិនអញ្ចឹងឯងញោមណាកិច្ចទី2យកលេខកូដនឹងទៅអានឹងយកមកប្រគេនអានឹងឧទាហរណ៍យកប្រគេនអញ្ចឹងដល់កិច្ចទី3អ្នកដែលត្រូវដកនឹងមកដកលុយខ្លួនឯងប្រាប់លេខកូដឲ្យមកដកលុយទៅបានលុយហើយហើយបើតែយើងអត់មកសមាទានសិលអត់មានបុណ្យទេទោះបីយើងខំប្រឹងឧទ្ទិសយ៉ាងម៉េចក៏មិនបានដែរអញ្ចឹងកិច្ចទី1សំបុណ្យនៅក្នុងចិត្តឲ្យមានហើយសមាទានសិលហើយចូលឧទ្ទិសបុណ្យទៅកុសលដោយខ្លួនឯងហើយញោមកុំសង្ឃឹមលើញាតិញោមដែលមកចូលរួមញាតិញោមជាអាចារ្យអីពេលខ្លះទៅថាឯងជើញមកបុណ្យហ្នឹងហើយឧទ្ទិសឲ្យទៅ អ្នកអាចារ្យឲ្យមកធ្វើកិច្ចនឹងចាំបាច់ទៅហៅអ្នកម្ចាស់បុណ្យចាស់អីទៀតអ្នកកាលណាតែអាចារ្យអ្នកឧទ្ទិសបុណ្យនឹងបានទៅដល់ញាតិអាចារ្យនោះទេហើយកាលណាតែយើងអត់ឧទ្ទិសខ្លួនឯងបុណ្យនឹងបានដល់ញាតិអាចារ្យដល់យាយយាយមកចូលរួមនឹងក៏បានដល់ញាតិរបស់យាយយាយមកចូលរួមដល់យើងម្ចាស់បុណ្យនេះអត់ទៅទេចឹងបានតែសំខាន់ណាស់ត្រង់ឧទ្ទិសបុណ្យកុសលហ្នឹងទៅម៉េចឧទ្ទិសដោយខ្លួនឯងប្រសង់អត់មានទូនាទីឧទ្ទិសបុណ្យកុសលទៅដល់អ្នកដែលស្លាប់ទៅទេណាយោណាប្រសង់គ្រាន់តែជាស្រែបុណ្យរបស់អ្នកដែលធ្វើបុណ្យប៉ុណ្ណោះគ្រាន់តែជាស្រែបុណ្យគ្រាន់តែយើងយកផលនឹងយកមកដាក់ស្រែទៅផលដែលកើតមានគឺលើយើងទាំងអស់ទេប្រសង់ជាស្រែបុណ្យរបស់ញាតិញោមគ្រាន់តែជាអ្នកធ្វើទានតែប៉ុណ្ណោះសំខាន់គឺយើងធ្វើបុណ្យឲ្យពេលណាតាំងចិត្តឧទ្ទិសបុណ្យពេលនោះអ្នកដែលស្លាប់ទៅគាត់មិនមកទទួលត្រេកអរអនុមោទនាប៉ុណ្ណាក៏ដោយគាត់មិនមកយ៉ាងម៉ាក៏ដោយបុណ្យកុសលនឹងនៅក្នុងចិត្តរបស់យើងដដែលទោះបីគាត់មិនបានដល់គាត់ពេលខ្លះញាតិរបស់យើងផ្សេងផ្សេងពីអតីតក៏អាចមកទទួលបុណ្យកុសលនឹងអំពីយើងនឹងបានដែរពីព្រោះញាតិរបស់យើងមិនមែនតែញាតិតែមួយនឹងទេញាតិរបស់យើងច្រើនដែលស្លាប់កើតពីមុនមកគាត់មកទទួលត្រេកអរអនុមោទនាបុណ្យកុសលនឹងទៅអនុមោទនាយើងស្ដាប់បានទេញោមទេស្ដាប់បានទេហ្នឹងហើយអញ្ចឹងកិច្ចសំខាន់ទី1ធ្វើចំពោះអ្នកមានសិលសមាទានសិលជាមួយនឹងព្រះសង្ឃហើយកិច្ចទី2ចូលមកឧទ្ទិសបុណ្យកុសលដោយខ្លួនឯងកិច្ចទី3អ្នកដែលស្លាប់ហ្នឹងគាត់ត្រូវមកទទួលត្រេកអរបុណ្យកុសលហ្នឹងដោយខ្លួនឯងបើគាត់ស្លាប់ទៅគាត់ទៅកើតក្នុងកំណើតដែលអាចទទួលបុណ្យបានយើងធ្វើបុណ្យទៅបានដល់ហើយប៉ុន្តែបើមិនបញ្ចំកំណើតដែលមិនទទួលបុណ្យបានទេទោះបីយើងធ្វើបុណ្យយ៉ាងម៉េចក៏មិនអាចឧទ្ទិសជូនដល់គាត់បានឡើយដូចអាត្មាបញ្ជាក់អញ្ចឹងថាបើកំណើតជាសត្វនរកហើយទោះបីយើងខំប្រឹងធ្វើបុណ្យយ៉ាងម៉េចក៏មិនអាចឧទ្ទិសដល់សត្វនរកនឹងបានឡើយបើកើតជាសត្វតិរិឆាននេះតិរិឆានដែលយើងហៅថាសត្វគោសត្វសេះនេះក៏មិនអាចទទួលបុណ្យអំពីយើងមនុស្សនឹងបានឡើយបើទៅកើតជាសត្វប្រែតបរតតោបជីវិកៈប្រែតយើងធ្វើបុណ្យទៅប្រកាសជាបានដល់ហើយអញ្ចឹងបានយើងធ្វើបុណ្យតក្កណានុប្រទាននឹងយើងខ្លាចអ្នកដែលស្លាប់ទៅនឹងគាត់ស្លាប់ទៅកើតក្នុងកំណើតមិនល្អពីព្រោះមនុស្សដែលចិត្តស្លាប់នឹងព្រះសម្ដែងថាអារម្មណ៍គាត់នឹងមិននឹងនៅមិនអាចដឹងមុនពេលដែលគាត់នឹកឃើញកន្លែងណាស្លាប់ទៅកើតកន្លែងនោះនឹកឃើញអ្វីមួយទៅកើតកន្លែងនោះបានជាយើងធ្វើបុណ្យតក្កណានុប្រទានដើម្បីអនុគ្រោះក្រែងលោកគាត់ស្លាប់ទៅកើតកន្លែងមិនល្អអញ្ចឹងទៅណាញោមណាសូមអនុមោទនាចឹងប៉ុណ្ណឹងដូចចោះការសម្ដែងនៅពធទេសនាមកប្រមាណប៉ុណ្ណេះសំកាវលានឹងបញ្ចប់មានចំណុចខ្វះខាតលើសលប់យ៉ាងណាសូមញោមញាតប្រុសស្រីទាំងអស់សំខាន់តីភ័យអត់ទោសដោយសេចក្តីអនុគ្រោះជាចុងបញ្ចប់នៃពធឧទ្ទិសនៅមហាកុសលផលបុណ្យនេះជូនចំពោះញោមបាសកយន់យឿនសូមលោកមកទទួលត្រេកអរអនុមោទនានៅបុណ្យកុសលនេះបានទទួលហើយបានសោយសុខក្នុងសម្បត្តិសុគតិភពកំបីខានបុណ្យមួយចំណែកប្រគេនចែកជូនញោមញាតប្រុសស្រីទាំងអស់សម្បានសេចក្តីសុខសេចក្តីចម្រើនទីបំផុតនៃជាតិមានបញ្ញារួចចាស់ទុកទាំងពួងសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាមគ្គផលអនុមោទនាអយ៉ាងសង្កពេអ្នកសមត្តាពធទេសនាសម្ដែងមកប្រមាណប៉ុណ្ណេះសំកាវលានឹងបញ្ចប់អេវ៉ាំង ពអនុមោទនាក្រ